នាយករដ្ឋមន្ត្រីវ័យក្មេងបំផុតរបស់ប្រទេសថៃគឺអ្នកស្រីផៃថងថានក្រៅអំពីពូកែនៅខាងផ្នែកនយោបាយអ្នកស្រីក៏ត្រូវបានមហាជនទទួលស្គាល់ថាគឺជាអ្នកដែលមានការគ្រប់គ្រងនៅលើមុខចំនួនជាច្រើនហើយក៏ជាស្ត្រីដែលមានកម្រិតហៃសូនៅក្នុងការលេងខ្លួនលេងម៉ូដទាន់សម័យផងដែរដែលតែងតែជ្រើសរើសនៅការប្រើប្រាស់នៅម៉ាកល្បីល្បីថ្លៃថ្លៃរបស់ពីលោកខាងលិចអ្នកស្រីផៃថងថានបានក្លាយទៅជានាយករដ្ឋមន្ត្រីទី31របស់ប្រទេសថៃកាលពីថ្ងៃទី16ខែសីហាឆ្នាំ2024នៅអាយុ37ឆ្នាំគឺលោកស្រីកើតនៅក្នុងខែសីហាឆ្នាំ1986ដែលក្មេងជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រនៅក្នុងប្រទេសថៃអ្នកស្រីគឺជាសមាជិកទី3នៃគ្រួសារមហាសេដ្ឋីត្រកូលស៊ីណាវត្រាដែលឡើងកាន់តំណែងនាយករដ្ឋមន្ត្រីបន្ទាប់ពីលោកថាក់ស៊ីនស៊ីណាវត្រាដែលជាឪពុកនិងលោកស្រីយីងឡាក់ស៊ីណាវត្រាដែលត្រូវជាម្ដាយមីងលើពីនេះទៅទៀតអ្នកស្រីក៏ជានាយករដ្ឋមន្ត្រីទី2របស់ប្រទេសថៃផងដែរបន្ទាប់អំពីម្ដាយមីងអ្នកស្រីផែថងថានដែលមានឈ្មោះហៅក្រៅថាអ៊ីងអ៊ីងគឺជាកូនពៅរបស់លោកថាក់ស៊ីននិងលោកស្រីខុនយីងផុតចាម៉ាន់ដាម៉ាផុងនៅក្នុងចំណោមបងប្អូន3នាក់ប្រុសម្នាក់និងស្រី2នាក់អ្នកស្រីបានបញ្ចប់ការសិក្សាថ្នាក់មធ្យមសិក្សានៅសាលាមួយនៅក្នុងប្រទេសរបស់ខ្លួននិងសាលាមួយទៀតនៅមុនពេលដែលបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែកវិទ្យាសាស្ត្រនយោបាយពីសាកលវិទ្យាល័យជូឡាឡង្កនហើយនៅបន្តការសិក្សានៅក្នុងចក្រភពអង់គ្លេសនៅក្នុងសាកលវិទ្យាល័យមួយឯកទេសខាងគ្រប់គ្រងបដិសន្ធារកិច្ចអន្តរជាតិនៅពេលដែលត្រឡប់ពីប្រទេសថៃវិញអ៊ីងអ៊ីងបានដើរតួជាអ្នកដឹកនាំនៅក្នុងអាជីវកម្មគ្រួសារដោយក្លាយទៅជាម្ចាស់ភាគហ៊ុនដ៏ធំជាងគេមួយរបស់ក្រុមហ៊ុននៅក្នុងឆ្នាំ2019អ៊ីងអ៊ីងក៏បានរៀបការជាមួយនឹងលោកភីដុកសុកសវ៉ាដែលជាអ្នកបើកយន្តហោះដោយមានកូន2នាក់ជាមួយគ្នាអ្នកស្រីបានប្រឡូកចូលទៅក្នុងឆាកនយោបាយលើកដំបូងនៅក្នុងឆ្នាំ2021ដើម្បីដើរទៅតាមគន្លងឪពុកម្ដាយមីងរបស់លោកស្រីជារឿយៗអ្នកស្រីផែថងឋានបានបង្ហាញអំពីជីវិតរស់នៅនិងចំណង់ចំណូលចិត្តប្រចាំថ្ងៃទៅលើប្រព័ន្ធផ្សព្វផ្សាយនៃបណ្ដាញសង្គមអ្នកស្រីមានរសនិយមសម្រាប់ការស្លៀកពាក់តបតែងកាយទៅតាមស្ទីលទំនើបទំនើបទាន់សម័យហើយត្រូវបានប្រទះឃើញជាញឹកញាប់នៅក្នុងការស្លៀកពាក់កាបូបគ្រឿងអលង្ការវ៉ែនតារួមទាំងស្បែកជើងសុទ្ធតែម៉ាកល្បីល្បីផងដែរទស្សនវដ្តីដ៏ល្បីមួយរបស់បារាំងក៏ធ្លាប់បានរំលេចរូបរាងដ៏ស្រស់សោភីរបស់អ្នកស្រីផែថងឋានរួមបញ្ចូលទាំងការតបតែងខ្លួនបែបសាមញ្ញធម្មជាតិនិងបែបស្រស់ឆើតឆាយក៏ដូចជាម៉ូតជាច្រើនផ្សេងទៀតរួមទាំងឈុតប្រពៃណីថៃមិនថាតែកន្លែងធ្វើការឬក៏ការចូលរួមនៅក្នុងកម្មវិធីនានានោះឡើយអ្នកស្រីក៏មានភាពទាក់ទាញខ្លាំងផងដែរនៅពេលដែលពាក់អាវធំសម្រាប់បំពេញកិច្ចការប្រចាំថ្ងៃជាពិសេសនៅក្នុងកិច្ចប្រជុំអ្នកស្រីក៏ជាអ្នកផ្លាស់ប្ដូរស្បែកជើងជាច្រើនគូផងដែរហើយចំណង់ចំណូលចិត្តភាគច្រើនទៅលើស្បែកជើងតុបតែងទៅដោយគ្រីស្តាល់ដែលមួយគូមួយគូមានតម្លៃប្រហែលជា560ដុល្លារសហរដ្ឋអាមេរិកឯណោះបាទនេះគឺជាការលើកឡើងរបស់សារព័ត៌មានដែលមានការកត់សម្គាល់
អំពីជីវិតប្រចាំថ្ងៃឬក៏ជីវភាពប្រចាំថ្ងៃរបស់នាយករដ្ឋមន្ត្រីស្រីវ័យក្មេងរបស់ប្រទេសថៃហើយក៏ជាកូនពៅសំណប់របស់លោកថាក់ស៊ីននៅក្នុងគ្រួសារនេះគឺជារឿងមួយដែលធ្វើឲ្យមានការចាប់អារម្មណ៍និងភាពទាក់ទាញខ្លាំងពិតណាស់ហើយថានៅតាំងពីមានការឃោសនាបោះឆ្នោតមកម្លេះអ្នកស្រីផៃថងថានដែលជាកូនស្រីពៅរបស់លោកថាក់ស៊ីននេះគឺជាអ្នកដែលស្នងនៅក្នុងតំណែងបកភឿថៃដែលគេបានដឹងហើយថាគឺជាបករបស់លោកឪពុករបស់គាត់ហើយមានការលំរលាយខ្ទាតចេញពីតំណែងជានាយករដ្ឋមន្ត្រីជាបន្តបន្ទាប់នៃប្រធានបកថៃគឺឪពុករបស់លោកគឺលោកថាស៊ីនហើយនិងម្ដាយមីងរបស់លោកស្រីគឺស្រីជីងឡាក់ក្រោយមកគឺថានៅមានអ្នកស្នងគឺកូនស្រីពៅឈ្មោះអ៊ីងអ៊ីងដែលគេហៅឈ្មោះខាងក្រៅឈ្មោះនៅក្នុងផ្លូវការរបស់គាត់ឈ្មោះផែថងឋាននេះដែលជាអ្នកធ្វើឲ្យក៏ក្រោកឡើងវិញនៅការរកនៅសម្លេងឆ្នោតដែលអាចអូសទាញមនុស្សបានដល់ទៅ141អាសនៈកៅអីរួមជាមួយនឹងសហការីក៏ដូចជាក្រុមមន្ត្រីរបស់ពួកគាត់ផងដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍មែនទែនហ្នឹងគឺថាគណៈបកដែលឈ្នះឆ្នោតនាំមុខ151ក្អីគឺគណៈបកពោះទៅមុខរបស់លោកភីថានោះគឺឲ្យលោកភីថាមិនត្រូវបានជាបេក្ខជននាយករដ្ឋមន្ត្រីទេដោយសារតែបកនេះមានរឿងរ៉ាវពាក់ព័ន្ធជាមួយនឹងការដាក់គោលនយោបាយដើម្បីបាត់នៅមាត្រាដែលប្រឆាំងទៅនឹងព្រះមហាក្សត្រថៃគណៈបករបស់ភឿថៃនេះក៏មានការចាត់ចែងលោកថាវិសិនផងដែរប៉ុន្តែលោកថាវិសិនកាន់បានតែនាយករដ្ឋមន្ត្រីមួយឆ្នាំប៉ុណ្ណោះលោកក៏ត្រូវបានតុលាការដកតំណែងចេញដោយមានការទាញបន្ទង់អំពីចំនួនហើយហួររឿងអំណាចនៅក្នុងគណៈបកភឿថៃនោះទេគឺថាដោយសារតែលោកថាវិសិនលោកមានការចាត់ចែងជ្រើសរើសយកមនុស្សនៅក្នុងគណៈរដ្ឋមន្ត្រីម្នាក់លោកវិចិត្រដែលធ្លាប់ជាពិរុទ្ធនៅក្នុងការកាត់ទោសពីតុលាការអញ្ចឹងហើយនៅក្នុងច្បាប់របស់ប្រទេសថៃហ្នឹងមិនឲ្យមានធ្វើបែបនេះអញ្ចឹងហើយលោកមានកំហុសមួយលោកត្រូវបានតុលាការដកតំណែងចេញហើយលោកក៏មានការយល់ព្រមនៅក្នុងចំណោមនោះក៏ជ្រើសរើសរបស់បេក្ខជនថ្មីទៀតគឺគេសម្លឹងឃើញអ្នកស្រីផែថងឋាននេះគឺជាមនុស្សដែលមានទាំងសមត្ថភាពមានទាំងចំណេះដឹងមានទាំងប្រជាប្រិយភាពប៉ុន្តែអ្វីដែលមានការកត់សម្គាល់កន្លងមកនោះគឺថាហេតុអីបានពីដើមទីមិនព្រមដាក់បេក្ខជនលោកស្រីផែថងឋានតែម្ដងទៅចាំបាច់កាច់កងអីវែងឆ្ងាយទៅដាក់លោកថាវិសិអីផ្សេងផ្សេងបញ្ហានេះដោយប្រិមិត្តបានដឹងហើយថាភាពរំជើបរំជួលការប្រទាញបន្ទង់ក្រោយពីបោះឆ្នោតភ្លាមនោះគឺលោកស្រីផែថងឋានដែលជាកូនពៅនេះតំណងជាមិនមានចំណូលចិត្តនៅក្នុងការប្រកួតប្រជែងបែបនេះទេមានតែមានការលើកឡើងដោយមានការឆ្លាញ់ពេញចិត្តទើបគាត់អាចសម្រេចចិត្តនៅក្នុងការធ្វើជានាយករដ្ឋមន្ត្រីហើយម្យ៉ាងទៀតរឿងកវេមកវាមស្មុគស្មាញជាមួយនឹងឪពុករបស់គាត់គឺលោកថាក់ស៊ីនដែលមានការនិរទេសមកដោះស្រាយមិនទាន់បានចប់ជាមួយនឹងតុលាការមានភាពស្មុគស្មាញនាំឲ្យមានរឿងផ្ទួននៅលើរឿងតទៅទៀតអញ្ចឹងហើយបានជាទាំងលោកថាក់ស៊ីនក៏ដូចជាផែថងឋាននេះក៏បានមិនសម្រេចចិត្តនៅក្នុងការដាក់បេក្ខជនខ្លួនឯងជានាយករដ្ឋមន្ត្រីភ្លាមៗរហូតដល់អស់ជំរឹះទើបលោកស្រីសម្រេចចិត្តនៅក្នុងការទទួលយកនៅតំណែងជានាយករដ្ឋមន្ត្រីដោយមានភាពត្រជាក់ចិត្តនៅក្នុងប្រទេសថៃតែម្ដងហើយនៅក្នុងនោះដែរគេបានធ្វើការកត់សម្គាល់ថាតើតើរសជាតិនៃនាយករដ្ឋមន្ត្រីស្រីវ័យក្មេង
វាមានខុសគ្នានៅក្នុងសម័យកាលមុនដែលសិតតែជាមនុស្សចាស់ចាស់ហើយបរោះទៅទៀតនោះវាមានការខុសគ្នាយ៉ាងម៉េចនៅក្នុងការដឹកនាំនេះគឺគេកំពុងតែធ្វើការកាត់សម្គាល់នៅឡើយទេពីព្រោះថាបើគេសម្លឹងឃើញថានៅក្នុងប្រទេសថៃនេះមានស្ត្រីដឹកនាំគឺជារឿងចម្លែកហើយវ័យក្មេងហើយជាកូនពៅទៅទៀតគេអាចមើលឃើញថានៅក្នុងស្ថានភាពនយោបាយបើទោះបីជាហាញថាបើសិនជាមានស្ថានភាពតឹងតែងស្មុគស្មាញឬក៏សភាពការតានតឹងយ៉ាងណាក៏ដោយបើសិនជាគេស្ដាប់សម្ដីឬក៏គេមើលឃើញនាយករដ្ឋមន្ត្រីវ័យក្មេងស្រស់ស្អាតមិនសូវនិយាយអ្វីដែលជាស្ថានភាពតានតឹងគម្រាមកំហែងឬក៏ប្រើសម្ដីធ្ងន់ធ្ងរទៅដល់សង្គមនៅក្នុងប្រទេសថៃវាអាចធ្វើឲ្យប្រជាជននៅក្នុងប្រទេសថៃនេះគ្រាន់តែឃើញគាត់អាចសម្លឹងឃើញថាអាចនឹងមានភាពធូរស្បើយនៅក្នុងចិត្តផងដែរដោយសារតែគាត់គឺជាមនុស្សដែលមានលក្ខណៈជីវិតសាមញ្ញក៏អាចចេះមានលក្ខណៈហៃសូក៏ចេះមានលក្ខណៈផ្លូវការក៏គាត់អាចចេះអញ្ចឹងហើយគឺគាត់អាចបត់បែនបានហើយបើពិនិត្យទៅលើអត្តចរិតរបស់នាយករដ្ឋមន្ត្រីវ័យក្មេងរូបនេះគឺយើងមិនមែនមានន័យថាប្រម៉ូតដើម្បីលើកគាត់ទេគឺគ្រប់ពេលដែលគាត់បានជួបជាមួយនឹងមនុស្សទូទៅគាត់មានសភាពរស់រាយរាក់ទាក់សាមញ្ញនិយាយសម្ដីសម្ដៅមានសុជីវធម៌កាយវិការមានសិលធម៌ល្អយកតំណែងមិនយកអំណាចទៅដើម្បីឲ្យគេគោរពឲ្យគេខ្លាចគាត់តែងតែធ្វើជាមនុស្សសាមញ្ញដោយគោរពចាស់ទុំដោយមិនគិតថាគាត់មានអំណាចធំជាងមានបុណ្យស័ក្តិធំជាងទេបើសិនជាពេលដែលគាត់ជួបជាមួយនឹងចាស់ទុំគឺគាត់តែងតែគោរពដូចក្នុងនាមជាចាស់ទុំជាឪពុកម្ដាយរបស់គាត់ស្ដែងដូចជាគាត់បានមកបំពេញទស្សនកិច្ចនៅក្នុងពេលកន្លងមកនៅក្នុងប្រទេសកម្ពុជាយើងផងដែរគឺនៅពេលដែលគាត់ជួបជាមួយនឹងសម្ដេចតេជោនិងអ្នកដែលមានវ័យចំណាស់ទោះបីជាគាត់ជាប្រធានបកយ៉ាងណាក៏ដោយគាត់មានភាពអោនលំទោនហើយនិយាយសម្ដីសម្ដៅសំរម្យកាយវិការដៃជើងមានភាពសកុតសកុំមានន័យថាជាមនុស្សដែលអាចធ្វើឲ្យប្រជាជននៅក្នុងប្រទេសថៃនឹងអាចទទួលយកនៅសិលធម៌វ័យផ្សេងទៀតដែលអាចជឿជាក់ថាមានភាពប្លែកខុសពីអ្នកនយោបាយជំនាន់មុនយើងមិនហ៊ានថាគាត់ជាមនុស្សល្អនោះទេគ្រាន់តែថាសិលធម៌សុជីវធម៌អរិយបទសម្ដីសម្ដៅទៅលើអ្នកនយោបាយថ្មីបែបនេះមានន័យថាជារឿងមួយប្លែកនៅក្នុងប្រទេសថៃពាក់ព័ន្ធជាមួយនឹងប្រទេសកម្ពុជាយើងផងដែរក៏គេមានការកាត់សម្គាល់ហើយក៏មានការវិភាគឃើញថាបើសិនជាលោកស្រីថៃថងឋាននេះធ្វើជានាយករដ្ឋមន្ត្រីហើយអាចកាន់អំណាចបានយូរនោះគឺថាទំនាក់ទំនងរវាងប្រទេសជិតខាងជាពិសេសគឺកម្ពុជានិងប្រទេសថៃដែលធ្លាប់មានភាពមិនសូវជាល្អក្លឿនជាមួយគ្នាកន្លងមកនោះអាចនឹងកាន់តែជិតស្និទ្ធហើយនិយាយឆាប់ចុះសម្រុងគ្នានេះគឺជាអ្វីដែលមានការកត់សម្គាល់ដោយសារតែកន្លងមកនេះគឺគ្រួសាររបស់លោកថាក់ស៊ីនមានភាពជិតស្និទ្ធជាមួយនាយកជួរនាយករដ្ឋមន្ត្រីផងដែរនិងគ្រួសារដែលអាចធ្វើឲ្យប្រទេសទាំងពីរនេះអាចឈានទៅរកការទំនាក់ទំនងគ្នាទៅលើការងារប្រទេសជាតិកាន់តែល្អប្រសើរ